ជួយដូចសាំងតែពេលជោគសាយពុតដាក់សៀវដំផកលើខ្លាំងញើឈាមមុនពៀនមិនឡំគេមានខ្លួនតែមួយជាល្ហៃវេមិនត្រូវការចំនួនអមនីសវេតើមានអីមួយនៅភីអេការនៅក្មេងដើរជាមួយអ្នកលេងតែរឹងដូចឈើពេញពេកឈឹងខឹងដូចដំរីចុះព្រេង
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.